សាលា Golden Age បានរៀបចំកម្មវិធីកំសាន្តសម្រាប់កុមារបន្ទាប់ពីការសិក្សាអរិយពេលមួយត្រីមាសនាព្រឹកថ្ងៃទី26ខែសីហានេះសាលារៀន Golden Age បានរៀបចំកម្មវិធីកំសាន្តក្រៅសាលាមួយសម្រាប់កុមារតូចៗដែលកំពុងតែសិក្សានៅក្នុងសាលារៀនមួយនេះនៅឯមជ្ឈមណ្ឌលកំសាន្តសម្រាប់កុមារ Kid City នាយកការងសាលារៀន Golden Age លោកស្រីស្រីលៀបជីតាបានឲ្យដឹងថាសាលារៀនតែងតែនាំកុមារតូចៗទៅកំសាន្តរៀងរាល់រយៈពេល3ខែម្ដងដើម្បីឲ្យពួកគេបានពង្រីកនៅចំណេះដឹងផ្នែកទំនាក់ទំនងការទស្សនាសង្កេតនិងការផ្លាស់ប្ដូរបរិយាកាសដើម្បីបង្កើនភាពស្និទ្ធស្នាលរវាងសិស្សនិងសិស្សលោកស្រីបានបន្ថែមថាមិនត្រឹមតែកម្មវិធីកំសាន្តក្រៅសាលារយៈពេល3ខែម្ដងនោះទេសាលារៀនក៏មានកម្មវិធីសង្គមផ្សេងៗទៀតសម្រាប់ឲ្យសិស្សានុសិស្សសិក្សាបានចូលរួមផងដែរសូមបញ្ជាក់ថាសាលារៀន Golden Age គឺជាសាលាមួយដែលបណ្ដុះបណ្ដាលកុមារចាប់ពីអាយុ2ឆ្នាំឡើងទៅដែលមានទាំងថ្នាក់ភាសាខ្មែរភាសាអង់គ្លេសនិងមានថ្នាក់ចំណេះទូទៅចាប់ពីមត្តេយ្យដល់ថ្នាក់ទី12ផងដែរ